did I? Bánh vừa đưa ra anh em ấy đặt vì khăn còi cái đống rồi cô thay chờ lâu này vừa chọn bánh cô đây đó cũng ở cọp đi bắt chẳng cái nào đã bắt cọp nhưng phở lôi tinh đấy cọp nhưng riêng lên bông bông nhưng thư cái lại hạt bánh này rồi thầm trời tại anh ấy hôm bánh phở đi thì lìa bắt miền pil thôi đập hạt lấy cũng sợ luôn anh ơi. นี่ชิปิมนี่ធ្វើខ្លួនឯងទេបងប្អូនชิปิมធ្វើពីដើមលិងនូនដើមខុកធ្វើកស៊ូនេះធ្វើពីដើមខុកខ្លួនឯងហើយចង់រៀនចេះធ្វើជិពិមដល់ខ្លួនឯងសូមចូលមើលវីដេអូនេះពីដើមដល់ចប់
ឃើញតែកណ្ដាបាត់លើបាញ់ហ្នឹងបាញ់ហ្នឹងអញ្ចឹងឯងឈរឡើងលើហេបាត់លើបាត់លើធ្វើកាប់កាមេរ៉ាវិញបាញ់ធ្វើក្លុកវាក៏ពី2បងប្អូននេះបាញ់វាថ្ងៃប្រហែលជា10ម៉ែត្រទេ10ម៉ែត្រជាងអឺបើយើងហាត់ធំធំយើងបាញ់ពីកៀកសិនណាបើពីឆ្ងាយឆ្ងាយទៅយើងចាំទៅដល់បកគោភ្លើងនោះអីចឹង20ម៉ែត្រ25ម៉ែត្រ30ម៉ែត្រតាមលទ្ធភាពយើងបាញ់ដល់ហុកទេត្រូវទៀតហើយបាញ់យើងរើអានាងអីដាក់ពីខាងក្រោយអឺកដងឬក៏ថាច្រឡោរបស់យើងចង់បាញ់គោដៅហ្នឹងកុំឲ្យក្របវាបាត់អញ្ចឹងកាលណាតែបាត់ក្របយើងធ្វើលុយទិញដែរក្របយើងរៀនលេងដំបងបងយើងធ្វើកន្លែងហាត់បាញ់ឲ្យត្រឹមត្រូវតែនេះខ្ញុំអត់បានធ្វើទេពេលវេលាអត់មានពេលធ្វើក្តាប់ហ្នឹងឥឡូវខ្ញុំសាប់មកនៅបាទ